ខ្ញុំបាទឈ្មោះរ៉ាន់សាយលឿនអតីតជាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តរតនគិរីក្រោយពីតុលាការកំពូលបានចេញលិខិតរំលាយទៅហើយខ្ញុំក៏បានធ្លាប់ចូលរួមធ្វើសកម្មភាពគាំទ្រដល់គណៈបកសង្គ្រោះជាតិនោះដែរតែក្រោយមកទៀតខ្ញុំបានពិនិត្យពិចារណាមើលឃើញថាការទង្វើរបស់ទណ្ឌិតសមរង្ស៊ីគាត់បានប្រមាថមើលងាយមើលស្រាលដល់ព្រះមហាក្សត្រគាត់បានដឹកនាំផ្ដួលរំលំប្រតិកម្មបានស្របច្បាប់ខ្ញុំសូមអំពាវនាវដល់បងប្អូនសូមជម្រាបថាខ្ញុំសូមលាឈប់ពីការបម្រើការងារគណៈបកសង្គ្រោះជាតិហើយហើយលាឈប់ពីតំណែងនោះទាំងអស់បាទហើយមួយទៀតខ្ញុំសូមអំពាវនាវដល់បងប្អូនសមាជិកាទាំងអស់សូមកុំចេញឧបាយកលបាច់កលបោកប្រាស់បោកបញ្ឆោតដែលទន្ទឹកសំរាំងស៊ីហើយសូមកុំទទួលបាទនៅថ្ងៃទី9ខែវិច្ឆិកានោះសូមឲ្យបងប្អូននៅស្ងៀមហើយបញ្ឈប់ទៅប៉ុន្តែប្រសិនថាបុគ្គលណាដែលនៅតែទទឹងរឿងរស់ជជែករឿងរស់ចំពោះមុខច្បាប់នៅតែទៅទទួលបុគ្គលជននោះទទួលខុសត្រូវដោយខ្លួនឯងទៅចុះខ្ញុំអត់មាននឹងទៅប្រមែប្រមូលបងប្អូនទៅចូលរួមបំភុកចលនាធ្វើសកម្មភាពទៅចូលរួមទៅទទួលទេទៅទទួលនៅភ្នំពេញទេគឺខ្ញុំអត់ទៅបំភុកផងទេបាទហើយសូមបងប្អូនខ្លួនឯងទទួលខុសត្រូវចំពោះមុខច្បាប់ទៅចោះបើសិនជាបងប្អូននៅតែទៅនៅតែប្រព្រឹត្តនៅតែទៅទទួលអាហ្នឹងបងប្អូនទទួលខុសត្រូវដោយខ្លួនឯងខ្ញុំអត់បានដឹងអត់បានឮទេបាទបូណាអតីតជាប្រធានគណៈប្រតិបត្តិក្រុងបន្លុងធ្លាប់ដឹកនាំក្នុងខេត្តនេះរយៈពេល20ឆ្នាំផ្លាយហើយហើយចាប់ពីថ្ងៃនេះតទៅខ្ញុំសូមលាលែងចេញធ្វើជាប្រជាពលរដ្ឋធម្មតារស់នៅក្រៅដំបូលដឹកនាំដោយសម្ដេចហ៊ុនសែនសប្ដាហ៍នេះហើយសូមបងប្អូនប្រជាពលរដ្ឋមេត្តាកុំប្រមូលផ្ដុំគ្នាទៅទទួលលោកទណ្ឌិតសំរង្ស៊ីដែលមកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំនេះជាទង្វើខុសច្បាប់បាទសូមអរគុណទាំងខ្ញុំឈ្មោះយឹមលៀងអតីតជាប្រជាធិនក្រុមការងាររបស់គណៈបកសង្គ្រោះជាតិប្រចាំខេត្តរតនគិរីសូមចូលមកសារភាព
រួមរស់ជាមួយនឹងគណបកប្រជាជនកម្ពុជាដោយយល់ឃើញថាអាសំរាំងស៊ីគឺជាជនក្បត់ជាតិប្រមាថដល់ព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃនេះតទៅនាងខ្ញុំសូមសន្យាឈប់បម្រើឲ្យគណបកសំរាំងស៊ីទៀតហើយនាងខ្ញុំសូមសន្យាធ្វើជាប្រជាពលរដ្ឋដ៏ល្អនៅក្នុងសង្គមរបស់សម្ដេចនឹងសូមជូនពរឲ្យសម្ដេចមានអាយុវែងនិងមានសុខភាពល្អដើម្បីបម្រើប្រជាពលរដ្ឋតទៅត្រៀមទៅ